ជំរាបសួរបងប្អូនទស្សនិកជនបាទនាំអារម្មណ៍ពុកម៉ែបងប្អូនកំសាន្តជាមួយនឹងព័ត៌មានតារាស្វីតពេចហាយនីកូនិងសូលីកាជាមួយនៅ UC បាទជួបជាមួយនឹងបាទហ្វេនហ្វេននៅក្នុងសកលវិទ្យាល័យកម្ពុជាផងដែរបាទយើងទស្សនាជាមួយនឹងព័ត៌មានភ្នំពេញកាលពីយប់មិញនេះ Gatsby បានសាខាជាមួយនឹងសកលវិទ្យាល័យកម្ពុជាបង្កើតកម្មវិធីTogether ដែលជាការប្រគំតន្ត្រីដ៏ធំមួយដើម្បីប្រមូលថវិកាជួយទ្រទ្រង់ដល់សាលាវត្តជេតខេត្តកំពតសាលាវត្តជេតខេត្តកំពតមានសាលារៀនតូចមួយដែលមានអគារសិក្សាមួយបន្ទប់ធ្វើពីថ្មប្រក់ស័ង្កសីសាលានេះមានអ្នកគ្រប់គ្រងតាមអ្នកគត់ដែលដើរតួនជានាយកសាលាផងជាគ្រូបង្រៀនផងក្មេងៗនៅទីនោះចង់បានសម្ភារៈសិក្សាដើម្បីសម្រួលដល់ការសិក្សារបស់ពួកគេ ដែលឃើញពីតម្រូវការចាំបាច់របស់សិស្សានុសិស្សនៅសាលាបឋមសិក្សាវត្តជេតបាទជេតបាទអាកេសប៊ីនិងយូស៊ីបានសហការរៀបចំការប្រគំតន្ត្រីដើម្បីប្រមូលថវិកាដើម្បីទិញសម្ភារៈសិក្សាជូនសិស្សានុសិស្សនៅសាលាវត្តជេតបាទក្រៅពីការងារសប្បុរសធម្មនីអង្គេសប៊ីក៏បាននាំនៅការប្រគំតន្ត្រីដោយមានការចូលរួមពីលោកនីកូកញ្ញាពេជ្រសូលីកា ការសម្ដែងចម្រុះរបស់និស្សិតបាទជូស៊ីដើម្បីអបអរសាទរឆ្នាំថ្មីនិងការចូលមកដល់ក្នុងពេលខាងមុខនេះអគុបញ្ជាក់ថាជានិច្ចការហ្គេសប៊ីតែងតែចូលរួមជាមួយនឹងការងារសង្គមការផ្តល់នៅវគ្គបណ្ដុះបណ្ដាលអបសិស្សនិស្សិតដើម្បីជាការតបស្នងសង្គមរបស់អ្នកគ្រប់គ្រងពីប្រទេសកម្ពុជាដែលតែងតែគ្រប់គ្រងផលិតផលហ្គេសប៊ីកន្លងមក បាទកេសវីគឺជាផលិតផលមួយសម្រាប់បាទស្វីបរោះគឺបាញ់ខ្លួនក៏ដូចជាការលាបសក់បាទធ្វើម៉ូតសក់តាមចិត្តផងដែរនេះគឺជារូបភាពរបស់នីកូនិងពេជ្រសូលីកាពិតជាស្វីតខ្លាំងមែនទែននៅក្នុងឱកាសអភិធីបុណ្យអាលបាទក្នុងបុណ្យអាលយប់មួយនេះហើយក៏ដូចជាការច្រៀងនេះគឺសហការជាមួយនឹងក្រុមហ៊ុនកេសវីនេះហើយជាមួយនឹងសកលវិទ្យាល័យគឺបានបាទធ្វើជា លក្ខណៈคอนเสิร์ตហើយក៏ដូចជាការប្រមូលថវិកាជួយទៅដល់សាលាវត្តជេតបាក់ខេត្តកំពតផងដែរហើយនៅក្នុងនោះគឺអាគារមានតែមួយបន្ទប់ហើយអាគារនោះគឺធ្វើពីថ្មប្រក់ស័ង្កសីហើយក៏ដូចជាមានការខ្វះខាតច្រើនមែនទែនក៏បានក្រុមហ៊ុន Gatsbyនេះគឺបានចូលរួមជាសប្បុរសធម៌ជាមួយនឹងពេជ្រសូលីកាគឺថវិកាដែលគាត់ច្រៀងនោះគឺយកទៅជួយក្មេងៗនៅខេត្តកំពតផងដែរបាទសប្បាយខ្លាំងមែនទែនមកជាមួយនឹងសិស្សានុសិស្សក៏ដូចជាលោកគ្រូអ្នកគ្រូបាទនាយកសាលានៅសាកលវិទ្យាល័យកម្ពុជាគឺបានចូលរួមជាមួយនឹងការប្រគល់ត្រី ដែលជួបជាមួយនឹងលោកនីកូជាមួយនឹងកញ្ញាពេជ្រសូលីកាដែលបានប្រមូលថវិកានេះទៅជួយទៅដល់ក្មេងៗបាទដែលកំពុងខ្វះខាតសម្ភារៈសិក្សានៅខេត្តកំពតផងដែរតទៅជាមួយនឹងនីកូនិងពេជ្រសូលីកាជាមួយនឹងក្រុមហ៊ុនដែលចូលរួមបាទ sponsor ក៏ដូចជា Gatsby និងសកលវិទ្យាល័យកម្ពុជាខ្ញុំសូមបញ្ចប់ផងដែរមានកញ្ញាស៊ីនប៊ីននិងលោកខាន់វិហាងបង្ហាញក្តីសុក បែបសាមញ្ញអគុយញ៉ាំអាហារនៅមុខព្រះបរមរាជវាំងផងដែរបើចង់យកវិញគឺជាថ្ងៃពិសេសសម្រាប់បាទអ្នកដែលមានគូហើយយើងទស្សនាជំនៀងព័ត៌មានបាត្រាសំដែងនៅពីដួងក្រុមពេញក្រោយប្រកាសពីចំណងស្នេហាជាសាធារណៈឃើញថាត្រាសំដែងនៅមានប្រជាប្រិយភាពអកញ្ញាស៊ីនីប៊ីននិងលោកខាត់វិហាងកាន់តែមានភាពផ្អែមល្ហែមមកគ្នាកាន់តែខ្លាំងឡើង នឹងធ្វើឲ្យមហាជនជាច្រើនពេញចិត្តរកសកម្មភាពស៊ីតស្វីតរបស់ពួកគេចស្រែងការពីសមីនេះតែជាថ្ងៃបុណ្យអាលគូស្នេហ៍ដែលតាំងពីដួងបានដឹកដៃគ្នាទៅលេងយ៉ាងសប្បាយអង្គុយញ៉ាំអាហារនៅខាងមុខព្រះបរមរាជវាំងយ៉ាងសាមញ្ញនិងផ្អែមល្ហែមនៅកណ្ដាលសាទីសាធារណៈបន្ទាប់ពីបានឃើញសកម្មភាពទាំងនេះរបស់អ្នកទាំងពីរបានធ្វើនូវការត្រួតពិនិត្យមានការចាប់អារ នឹងសរសើរដល់ពួកគេព្រោះមនុស្សស្មានថាប្រើប្រុសស្រីនេះមានភាពផ្អែមល្ហែមយ៉ាងសាមញ្ញនៅកណ្ដាលផ្លូវយ៉ាងគួរឲ្យសរសើរយ៉ាងដូចនេះទន្ទឹមនឹងនេះដែរអ្នកគ្រប់គ្រងពិតជាពេញចិត្តយ៉ាងខ្លាំងដែលពួកគេបានធ្វើខ្លួនយ៉ាងសាមញ្ញបង្ហាញពីសិភមង្គលយ៉ាងពិតប្រាកដរបស់ពួកគេផងដែរបាទនេះគឺជាទិដ្ឋភាពរបស់ស៊ីនីប៊ីននិងខាត់ហាងនៅក្នុងកម្មវិធីបាទនៅផ្សារអ៊ីអនពីរផងដែរបាទផ្លូវសែនស
ជើងគាត់បានបង្ហាញបាទស្នេហាទៅ fan fan ក៏ដូចជាការបង្ហាញជាសាធារណៈហើយអញ្ចឹងគាត់លេងលាក់បាំងទៀតហើយជាមួយនឹងការតាក់ទងគ្នាគឺរយៈពេល5ឆ្នាំហើយហើយនេះគឺជាកដោដ៏ស្គកក្របដែលលោកខាត់វៃហាងគឺបានជូនទៅកាន់អាស៊ីនីពីនផងដែរអញ្ចឹងគាត់បានអង្គុយញ៉ាំជាមួយនឹងលោកខាត់ហាងគឺនៅបាទមុខព្រះបរមរាជវាំងផងដែរបាទទទួលបានការគាំទ្រច្រើនមែនទែនបាទជាមួយនឹងត្រាតាំងពីដួងនេះគឺគាត់បានទិញប្រហិតក៏ដូចជាបាទពងទាកូនគឺញ៉ាំយ៉ាងសាមញ្ញបាទគឺអត់ខ្វល់គឺយកកតែលយកតក្រាទៅហើយអង្គុយញ៉ាំទៅបាទនៅមុខព្រះបរមរាជវាំងផងដែរបាទចឹងស្នេហារបស់ពួកគាត់គឺបានបើកបង្ហាញជាផ្លូវការហើយគឺមិនចាំបាច់ឲ្យ fan fan លាក់បាំងជាយូរណាស់ទេបាទចឹងសង្ស័យហើយពេលនេះគឺគាត់បានសារភាពត្រង់ទៅវិញទៅមកគឺអាស៊ីនីវិនគឺបានសារភាពថាលោកខាត់វៃហាងគឺជាស្មារតីរឹងមាំសម្រាប់កញ្ញាតាំងពីទោះបីជាមានអូសាក់និងមានពាក្យរិះគន់និងជួនពោយ៉ាងណាក៏ដោយលោកខាត់វៃហាងនៅតែបាក់ការពារក៏ដូចជាស្មារតីរឹងមាំរបស់កញ្ញាផងដែរហើយលោកខាត់វៃហាងក៏ពិតជាសប្បាយចិត្តបន្ទាប់ពីកញ្ញាស៊ីនីវិនបានសរសើរក៏ដូចជាបង្ហាញក្តីស្រឡាញ់មុនបាទចំពោះលោកនៅក្នុងបណ្ដាញសង្គម Facebook ផងដែរហើយលោកក៏ស្រឡាញ់បាទស៊ីនីវិនជាយូរណាស់មកហើយហើយក៏ដូចជា fan fan គឺចង់ឲ្យពួកគាត់បាទចាប់មានដំណឹងល្អគឺគាត់ក៏បាក់ចិត្តស្រឡាញ់គ្នាទៅវិញទៅមកចាប់ពីពេលនោះតទៅផងដែរបាទនេះគឺជាការបង្ហាញទស្សនភាពនៅបាទមុខព្រះបរមរាជវាំងទាំងញ៉ាំអាហារសាមញ្ញសាមញ្ញបាទនៅជុំវិញនេះទទួលការគ្រប់គ្រងច្រើនមែនទែនពីអ្នកលេងបណ្ដាញសង្គម Facebook ក៏ដូចជាបណ្ដាញសង្គម Instagram នានាផងដែរអញ្ចឹងផ្លាញ់មែនទែនជាមួយនឹងអ្នកទី2គឺគាត់ទៅអង្គុយញ៉ាំនៅមុខព្រះបរមរាជវាំងផងដែរបាទអង្គុយញ៉ាំប្រហិតបាទពងទាកូនបាទយ៉ាងរីករាយរបស់ពួកគាត់ទាំងពីរអ្នកផងដែរបាទពិតជាសំគ្នាខ្លាំងមែនទែនបាទជាមួយនឹងតារាប្រុសស្រីមួយគូនេះហើយរឿងថ្មីដែលទើបតែចាក់បញ្ចាំងនៅក្នុងប៉ុស្តិ៍ទូរទស្សន៍ PNN បាទអញ្ចឹងពិតជាទទួលបានការគ្រប់គ្រងច្រើនមែនទែនហើយការសម្ដែងនេះក៏មានតារាថៃចូលរួមបាទពីរនាក់ដែរហើយលោកខាត់ទៅហាងក៏ដូចជាលោកដាត់បាណារ៉ានិងកញ្ញាស៊ីនីប៊ីនគឺបានចូលរួមបាទសម្ដែងខ្សែវិយនបាទរឿងអាត់កំបាំងបាទត្រីអសូរផងដែរបាទអញ្ចឹងអើកុំភ្លេចបាទទស្សនាជាមួយនឹងខ្សែវិយុនោះផងដែរបាទពិតជាល្អមើលខ្លាំងមែនទែនបើចឹងការអង្គុយញ៉ាំនេះពិតជារ៉ូមែនទិកខ្លាំងមែនទែនបាទចឹងធ្វើឲ្យអ្នកលេងបណ្ដាញសង្គមជាច្រើនពិតជាខមមិនចូលខមមិនហើយក៏ដូចជាសរសើរជាមួយនឹងគូស្នេហ៍ដែលគាត់ទើបតែបង្ហាញក្តីស្រឡាញ់នឹងគ្នាទៅវិញទៅមកហើយក៏ដូចជាការទៅញ៉ាំអាហារបាទគឺនៅមុខព្រះបរមរាជវាំងផងដែរការញ៉ាំបាទអផាតក៏ដូចជាទឹកកោការនេះគឺទទួលបានការគ្រប់គ្រងច្រើនមែនទែនបាទបាទប្លែកមែនទែនហើយក៏ដូចជានៅទីនោះក៏មានអ្នកដែរទៅលេងនៅមុខព្រះបរមរាជវាំងក៏បានឃើញតារាទាំងពីរដួងក៏បានបាទសុំថតសេលហ្វីជាមួយផងដែរអញ្ចឹងគួរឆ្ងាញ់មែនទែនបាទជាមួយនឹងបាទអពងទីកូនមកជាមួយនឹងប្រហិតបាយអាសាមញ្ញមែនទែនបាទជាមួយនឹងអ្នកទាំងពីរបាទទៅអង្គុយញ៉ាំនៅមុខព្រះបរមរាជវាំងបាទជាពិសេសនៅយុគនេះគឺមានកដោដល់ពិសេសមួយទៀតបាទគឺស្កក្របបាទគឺលោកខាត់វិហាងគឺបានជូនទៅកាន់កញ្ញាស៊ីនប៊ីនបាទគឺសក្តីស្រឡាញ់បាទគឺស្កផ្អែមមែនទែនបាទស្កសុខកាឡាដែលស៊ីនប៊ីនគឺចូលចិត្តខ្លាំងមែនទែនអឺតាក់ទងជាមួយនឹងព័ត៌មានជាមួយនឹងគូស្នេហ៍មួយគូនេះខ្ញុំសូមបញ្ចុះផងដែរសូមចូលរួម like comment ដើម្បីទទួលបានព័ត៌មានថ្មីថ្មីពី channel របស់យើងខ្ញុំបើសិនជាមានពីពេចខុសឆ្គងត្រង់ចំណុចណាមួយសូមមេត្តាខន្តីពេចទៅផងដែរសូមអរគុណសូមជម្រាបលា